ាបសួរទៅដល់បងប្អូនអស់គ្នាដែរនឹងតែងតែជួយកម្មងគ្រូឆ្មាខ្ញុំរហូតបាទថ្ងៃនេះគឺចាញ់ទៅទៀតដែរបងប្អូនគ្រូឆ្មាខ្មែរផ្លែចកំអានេះផ្លែស្រាប់មកនៅដើមទួយមើលផ្លែពី3ផ្លែបាទអានេះគឺជាប្រភេទមែកផ្សាំតមានន័យថាឬកែវឬកែវនេះគឺប្រភេទគ្រូឆ្មាជប៉ុនពូជគ្រូឆ្មាជប៉ុនអាខាងលើនេះគឺប្រភេទគ្រូឆ្មាដែលយើងចង់បានមានពូជគ្រូឆ្មាខ្មែរផ្លែចកំដែលយើងនិយមទីផ្សាររាល់ថ្ងៃបាទឥឡូវនេះចាញ់ទៅទៀតហ្នឹងបងប្អូននេះការវិចកំចកំឆ្កល់ឆ្កល់អញ្ចឹងបាទអាប្រភេទសម្បកស្ដាងជូរឆ្ងាញ់ល្អនៅខាងពោសัตว์ចេះនៅខាងពោសัตว์បងនៅខាងពោសัตว์កំងសាបាទ25ដើមឥឡូវនេះចាញ់ទៅបងប្អូនតើការនេះច្រើនដើមបងប្អូនតើការអាចសាក់សួរព័ត៌មានបានបាទដើមនេះអីនេះបងប្អូនតើយេសផ្កាវាកញ្ញេះមកមកក្តាប់មកមកបាទអូខេហ្នឹងហើយបងប្អូនតើការអាចទៅតំណងមកខ្ញុំបាទបានបាទ